អំពីមិនឆ្អែត10យ៉ាងញាតិញោមស្លាប់ស្ដាប់ទេណាញាតិញោមហ្នឹងហើយទី1គឺថាភ្លើងមិនឆ្អែតទៅដោយអស់ណាហ្នឹង1ហើយសមុទ្រមិនឆ្អែតទៅដោយអីគេដោយទឹកណាជន់ពៀមិនឆ្អែតទៅដោយបាបតែណាញោមហើយបរិជាហ្នឹងគឺថាមិនឆ្អែតទៅដោយគេមិនឆ្អែតទៅដោយការគ្រប់គ្រងដែនអាណាចក្រហ្នឹងហើយស្ត្រីមិនឆ្អែតទេគេញោមមិនឆ្អែតទៅដោយការប្រដាប់តតែងរាងកាយតែណាហ្នឹងហើយរឿងអីទៀតគេថាទាយុទាយិកានេះគឺមិនឆ្អែតទៅដោយការឲ្យទានមែនអត់ញោមហ្នឹងហើយដល់ហ្នឹងបុគ្គលដែលមាននៅសេចក្តីសន្តោសគឺថាមិនឆ្អែតទៅដោយការរសានៅទុដងណាកាន់នៅទុដងណាញោមណាដែលយើងឃើញប្រសងរសាទុដងអីហ្នឹងព្រោះហើយអីទៀតបុគ្គលដែលប្ររពនៅសេចក្តីព្យាយាមគឺថាមិនឆ្អែតទៅដោយការប្ររពនៅការព្យាយាមទេបាទនឹងហើយបុគ្គលដែលជាពិសេសពុទ្ធបរិស័ទជើងពុទ្ធបរិស័ទមិនឆ្អែតទៅដោយការចូលគាល់ព្រះដ៏មានព្រះភិក្ខុហើយបណ្ឌិតនេះគឺថាមិនឆ្អែតអីញោមមិនឆ្អែតនៅក្នុងការស្ដាប់ធម៌ប្រព្រឹត្តធម៌អញ្ចឹងលោកលើកមកអញ្ចឹងញោមភ្លើងមិនឆ្អែតទៅដោយអស់យើងមើលភ្លើងដែលឆ្អែតដោយអស់ហ្នឹងញោមគឺថាយើងយកប្រមាណកណោក៏ដឹកមកយកមកដុតនៅគល់ទឹងមិនដឹងជាប្រមាណទេណោះញាតិញោមនឹងយកអោបមកនឹងដុតយ៉ាងណាក៏ភ្លើងឆេះរហូតមិនដែលគិតថាអូបានហើយអោបប៉ុណ្ណឹងអត់ទេគឺថាត្រូវតែឆេះអស់តែណាហើយដល់សមុទ្រយ៉ាងម៉េចអត់ឆ្អែតទៅដោយទឹកទេទឹកប្រមាណក៏ដោយភ្លៀងមកប្រមាណក៏ដោយធ្លាក់មកពីយមនីកុងគាយ៉ាងណាហូរចូលមកសមុទ្រនឹងគឺថាសមុទ្រនឹងវាអត់ចេះពេញព្រៀបទៅដោយទឹកនោះទេមែនទេញោមណោះនៅឃើញតែភ្លៀងមិនដែលសមុទ្រដូចជាអត់ឃើញហៀជ្រាំងអីទេបងនឹងអត់ណែឃើញសមុទ្រទេញោមទៅមើលកំពង់សោមើលអីមើលបើនៅតែនេះហ្នឹងហូរយ៉ាងណាក៏សមុទ្រហ្នឹងមិនឆ្អែតនៅដោយទឹកដែរព្រោះហើយជន់ពៀលហ្នឹងគឺថាយ៉ាងម៉េចញោមមិនឆ្អែតទៅដោយបាបណាពៀលហ្នឹងគឺថាមិនងាយទេញោមពៀលនឹងគឺថាមនុស្សប្រព្រឹត្តអីញោមប្រព្រឹត្តអាក្រក់ដោយកាយដោយវាចាដោយចិត្តហើយអ្នកដែលប្រព្រឹត្តនៅអំពើបាបហ្នឹងមិនចេះឆ្អែតទេណាធ្វើហើយធ្វើទៀតធ្វើហើយធ្វើទៀតអញ្ចឹងបានលោកលើកមកថាមិនញោមគេថាព្រះអង្គសំដែងថាអ្នកដែលធ្វើល្អហ្នឹងធ្វើល្អបានដោយងាយណាញោមហើយអ្នកដែលធ្វើនៅអំពើអាក្រក់ហ្នឹងគឺធ្វើនៅអំពើអាក្រក់បានដោយងាយមែនអត់ទេញញឹមបងពេញចិត្តនៅក្នុងការកាប់សម្លាប់លួចប្លន់ទ្រព្យសម្បត្តិអ្នកដទៃហ្នឹងគឺងាយហ្មងចុះបើឲ្យញញឹមទៅធ្វើបានទេញញឹមអត់ទេដោយសារអីដោយសារយើងជាមនុស្សល្អតែមនុស្សពាលមនុស្សដែលធ្វើនៅអំពើអាក្រក់ដោយកាយដោយវាចាចិត្តនេះគឺថាមិនឆ្អែតនៅក្នុងការធ្វើនៅអំពើបាបទេណាញាតិញោមអញ្ចឹងបានលោកលើកមកថាសັບស្វាស៊ីស្វាយមិនស្ដាយក្របស្មាត់ស៊ីសាក់សពមិនចិនណាយជន់ពៀលមិនឆ្អែតនឹងបាបទាំងឡាយបណ្ឌិតមិនងាយនឹងឆ្អែតនឹងព្រះសទ្ធម្មសັບស្វាសັບអីនោះវាស៊ីស្វាយវាប្រលេះវាស៊ីតសាច់ឯងប្រលេះក្របចោលហើយដល់ពេលសັບស្មាត់ណាញាតិញោមវាចូលចិត្តស៊ីកំរងស៊ីគ្រឿងដែលមិនល្អ
ដែលគេបោះបដែតចោលតាមទឹកសមុទ្រតាមអីហ្នឹងគឺចោលចោលអញ្ចឹងទៅគឺថាថ្មហ្នឹងវាទៅស្រង់វាទៅស៊ីកម្រងហ្នឹងតែអ្នកជនពាលមិនឆ្អែតនឹងបាបទាំងឡាយលើកមកត្រូវអញ្ចឹងយើងពិចារណាមើលទៅបើអ្នកដែលធ្វើនៅអំពើបាបហ្នឹងមិនងាយឆ្អែតទេហើយងាយនៅក្នុងការធ្វើទៀតសប្បាយចិត្តនៅក្នុងការធ្វើទៀតនៅក្នុងអំពើបាបហ្នឹងឃើញទេបើអាហ្នឹងគឺថាជនពាលបងហ្នឹងហើយហើយដល់ពេលលើកមកអំពីសត្វត្រីញាតិញោមមិនឆ្អែតដោយការប្រដាប់តាក់តែងរាងកាយមែនទេញោមឡប់នៅក្មេងមិនដឹងណាហ្នឹងហើយត្រូវតាក់តែងមានគ្រឿងអលង្ការមានស្អីស្អីទឹកអប់ប្រេងម្សៅអីហ្នឹងគឺថាតាក់តែងរាងកាយយ៉ាងម៉េចឲ្យស្អាតឲ្យល្អចឹងណាការនៅពីក្មេងអាហ្នឹងញាតិញោមដឹងហើយបងប៉ុន្តែលោកលើកមកទៀតរឿងមិនឆ្អែតរបស់ស្ត្រីនោះមាន3ទៀតមិនបាច់ចាំលើកទេញោមអីណាហ្នឹងហើយនិយាយអំពីស្ត្រីហ្នឹងរឿងការតាក់តែងរាងកាយណាញាតិញោមដឹងខ្លួនឯងបងហ្នឹងហើយព្រះរាជាព្រះរាជាមិនញោមមិនឆ្អែតនៅក្នុងការគ្រប់គ្រងដែនអាណាចក្ររបស់ខ្លួនទេញាតិញោមមើលគ្រប់គ្រងប្រមាណកុំឆ្អែតទេមែនទេញោមណានៅមិនចាំទៅគិតដល់សម័យព្រះទេសម័យឥឡូវនេះព្រោះគេពងតែប្រកួតប្រជែងគ្នាមិនមែនថាស្រុកយើងឯណាក៏ដោយគេថាធ្វើដើម្បីការពារអីញោមការពារដែនអាណាចក្រលោកដល់អ្នកខ្លះពង្រីកដែនអាណាចក្ររបស់ខ្លួនទៀតដោយសារអីដោយសារតែមិនឆ្អែតអឺដោយសារអីញោមលោភៈដោយសារទៀតតណ្ហាការប្រាថ្នារបស់យើងណាហ្នឹងហើយសមុទ្រថាវាខ្លាំងហើយតែតណ្ហាវាខ្លាំងជាងសមុទ្រទៀតលោភៈណាញោមការគ្រប់គ្រងដែនការគ្រប់គ្រងស្អីផ្សេងផ្សេងអំណាចផ្សេងផ្សេងហ្នឹងគឺថាមិនឆ្អែតទេអាហ្នឹងលើបរិជាហើយញោមមើលទៅរឿងរ៉ាវដូចជាប្របាទមន្តធិតតោហ៎បងអាហ្នឹងជាតួយ៉ាងណែហើយរហូតដល់មកក្រោយទៀតហ្នឹងគឺថាជាការប្រព្រឹត្តទៅនៅក្នុងការគ្រប់គ្រងដែនគ្រប់គ្រងអវ័យផ្សេងផ្សេងហ្នឹងសម្រាប់អ្នកគ្រប់គ្រងដែនហ្នឹងគឺព្រះជាអ្នកធំហ្នឹងលោកមិនឆ្អែតទេបាទហ្នឹងហើយទីដែលយើងត្រូវគិតមួយទៀតគឺថាទាយុទាយិកាញាតិញោមទាយុទាយិកាគឺថាមិនឆ្អែតនៅក្នុងការឲ្យទានទាយុទាយិកាដល់ណាញោមប្រុសគេហៅមិនញាតិញោមទាយុដល់ទាយិកាគឺស្រីបងហ្នឹងហើយញាតិញោមប្រុសស្រីពុទ្ធបរិស័ទទាំងឡាយហ្នឹងគឺថាមិនឆ្អែតនៅក្នុងការឲ្យទានទេព្រោះទានហ្នឹងវាជាគ្រឿងសំខាន់សម្រាប់ពុទ្ធបរិស័ទគេញាតិញោមធ្វើទានតាំងពីក្មេងមករហូតដល់ពេលនេះឆ្អែតទេថាចង់តែឲ្យចង់តែប្រគេនណាបើទោះបីជាត្រូវកូនខ្លះជូនមកត្រឹម100ដុល្លារទេ100ដុល្លារចុះមែនទេញោមហ្នឹងហើយຕົក50ដុល្លារហ្នឹងចូលបន់ខ្ទេចហ្នឹងហើយណាញាតិញោមមានណាបងហើយគាត់ប្រាប់ថាកណាសុកចិត្តអត់រត់ពីកមកធ្វើបន់ដែរហ្នឹងហើយកូនឲ្យមកប្រគេនមកជូនមកគឺថាមិនហ៊ានចាយខ្លួនឯងទៀតមកថាញាតិញោមចាយខ្លួនឯងខ្លះទៅធ្វើបន់ខ្លះចឹងទៅគុំ
យើងគិតថាងធ្វើបន់វាបន់ហើយរឿងការធ្វើទៀនរបស់យើងណាតែត្រូវចេះចែករំលែកឲ្យបានជាចំណែកមួយទុកសម្រាប់ទទួលទៀនខ្លួនឯងចឹងទៅពាក់កណ្ដាលទៅហើយមួយទៀតយើងធ្វើទៀនទៅណាញោមហ្នឹងហើយប៉ុន្តែចំពោះញោមដែលគាត់មិនស្អែតហ្នឹងគាត់ត្រូវតែចង់តែធ្វើហ្នឹងបើថាទៅអស់ទៅរកកូនទៀតទៅកូនខ្លះក៏ជូនមកទៀតចឹងទៅអាហ្នឹងគឺថាមិនអាចហាមសទ្ធាទឹកចិត្តគាត់បានទេប៉ុន្តែគាត់ថាការធ្វើទៀនដែលមិនស្អែតហ្នឹងក៏យើងត្រូវដឹងដែរផងហ្នឹងត្រូវលះបង់ទៅធ្វើយ៉ាងម៉េចអញ្ចឹងពុទ្ធបរិស័ទយើងទាំងក្មេងទាំងចាស់ទាំងប្រុសទាំងស្រីប្រទាំងពីយូរមករហូតដល់ពេលនេះមិនថាសម័យកាលណាទេគឺថាអ្នកមានសទ្ធាដែលជាទាយកទាយិកាបាសកបាសិកាពុទ្ធបរិស័ទយើងហ្នឹងធ្វើទៀនឲ្យធ្វើទៀតដែលមិនណាយពីព្រោះអីពីព្រោះអ្នកឃើញថាទៀនហ្នឹងវាមានសារៈប្រយោជន៍សំខាន់ណាញាតិញោមពុទ្ធបរិស័ទមានសរីរៈរាងកាយមានការរស់នៅល្អបែបនេះដោយអាស្រ័យនេះដែលអាស្រ័យទៀនមែនទេបងដែលអាស្រ័យទៀនអញ្ចឹងបានលោកលើកមកថាទៀនចិញ្ចឹមបត់បរិសុទ្ធក្នុងតីរហូតដល់ថ្ងៃបត់ថ្លៃចាក់កូនណាទៀនចិញ្ចឹមស្មោះទឹកដោះបបណាណ៎ណាជាអ្នកចិញ្ចឹមញាតិញោមណាទៀនចិញ្ចឹមស្មោះទឹកដោះបបកូនរស់បានល្អព្រោះធម៌សប្បុរសតែណាគឺមាតាបិតាយើងពីមុនមកហ្នឹងគាត់ធ្វើទៀនជាមួយយើងដែរណាចិញ្ចឹមនឹងឲ្យទឹកដោះឬក៏ឲ្យបាយឲ្យទឹកសម្លៀកបំពាក់អាហារហូបចុកហ្នឹងដល់ស្អីញោមដល់សាទៀនហ្នឹងឯងអញ្ចឹងទៀនហ្នឹងគឺយកមកចិញ្ចឹមបត់បរិសុទ្ធក្នុងតែរហូតដល់ថ្ងៃបត់ថ្លៃចាក់កោជៀនចិញ្ចឹមស្មោះទឹកដោះបបកូនរស់បានល្អព្រោះធម៌សប្បុរសទៀនថ្វាយដល់សង្ឃខ្ចង់អត់ទឹះទៀនប្រែតរួយពីក្លៀនព្រោះទៀនរំដោះមែនទេញោមថ្ងៃហ្នឹងគឺថាលោកលើកមកអំពីប្រែតគឺរួចអំពីការស្រីក្លៀនបានដោយសារញញុំដោយសារទៀននឹងឯងនឹងទៀននឹងគឺសំខាន់អញ្ចឹងហើយបានយើងនាំគ្នានឹករលឹកថាអូមេត្តាបេតាអញធ្លាប់ទំនប់បំរុងមិនដឹងនិយាយថាគាត់ធ្វើបាបអីខ្លះអញ្ចឹងអញរហូតដល់ពេលនេះឥឡូវគាត់ធ្វើមរណកាទៅនឹងដោយសារតែយកទៀននឹងមកអញ្ចឹងអញអញ្ចឹងគាត់ស្លាប់ទាំងដូចគាត់ទៅកើតទីណាអញ្ចឹងក្រៃលោកបើកើតទៅក្នុងប្រែតអីកំណើតដែលល្មមបានគឺនាំគ្នាធ្វើទៀនហ្នឹងជាមួយប្រសងទៅអត់ទឹះអីមែនញោមណាអត់ទឹះទៅដើម្បីអីដើម្បីឲ្យបានរួចរំដោះចាកអំពីសេចក្តីទុក្ខសោកលំបាកផ្សេងផ្សេងហ្នឹងអត់ទាំងដូចគាត់ទៅកើតទីណាអញ្ចឹងក្រៃលោកបើកើតទៅក្នុងប្រែតអីកំណើតដែលល្មមបានគឺនាំគ្នាធ្វើទៀនហ្នឹងជាមួយប្រសងទៅអត់ទឹះអីមែនញោមណាអត់ទឹះទៅដើម្បីអីដើម្បីឲ្យបានរួចរំដោះចាកអំពីសេចក្តីទុក្ខសោកលំបាកផ្សេងផ្សេងហ្នឹងនឹងហើយទៀននេះទៀតទៀនគឺជាទ្រពគប់ទៀនគឺជាទ្រពជាប់តាមសន្តានជាមិត្តរួមប្រាណឡងភពងងឹតទៀតនោះអញ្ចឹងទៀនហ្នឹងក៏សំខាន់វាជាទ្រពផងទៀននឹងអាចធ្វើឲ្យបានរំដោះដល់ពពួកប្រែតផងក៏ណាហើយជូនយើងទៅរកណាញាតិញោមរកទៅក្នុងទីសុខសាន្តដោយសារតែការធ្វើទៀនហ្នឹងអញ្ចឹងឲ្យបានទាយុទាយិកាយើងហ្នឹងឃើញអានិសង្ឃើញសេចក្តីល្អក្នុងការធ្វើទៀនហ្នឹងបាននាំគ្នាធ្វើបន់ដោយមិនចោលអំពីការថ្វាយទៀនជាមួយព្រះសង្ឃឡើយអញ្ចឹងល្អណាស់ញាតិញោមកូនប្រុសស្រីគ្រប់រូបទាំងអស់ទាយកទាយិកាបងដែលជ្រះថ្លាហើយពេញចិត្តហើយធ្វើទៀនដោយមិនឆ្អែតមិនណាយនេះគឺថាដើរទៅតាមកន្លងនៃសប្បុរសណ៎ណាគេសប្បុរសពពុតណាបងពពុតមិនបានលះបង់អំពីការធ្វើទៀនទេអញ្ចឹងព្រះអង្គសម្ដែងសូត្រអំពីបារមីទានបារមីញាតិញោមកណេះ
នឹងគឺពុទ្ធជាអ្នកនាំឲ្យយើងដើរហើយដល់ពុទ្ធបរិស័ទនេះដែលជ្រះឆ្លាយយល់ដឹងអំពីការបំពេញបារមីដូចជាពុទ្ធហើយគឺមិនឆ្អែតណាមិនឆ្អែតក្នុងការធ្វើទាននេះបើទោះបីជាត្រូវលះបង់ទ្រព្យសម្បត្តិយ៉ាងណាក៏ពុទ្ធបរិស័ទយើងធ្វើហើយធ្វើទានហ្នឹងហើយពីមួយថ្ងៃទៅមួយថ្ងៃរហូតដល់ឆ្នាំពីមួយឆ្នាំទៅរហូតដល់ជីវិតចុងក្រោយអាហ្នឹងសំខាន់តែធ្វើទៅញាតិញោមណាអាហ្នឹងគឺនិយាយអំពីការមិនឆ្អែតដូចទាយុទាយិកាយើងដែលគាត់ជ្រះថ្លានឹងហើយសម័យពុទ្ធកាលក៏មានចានណាញោមបើបានសម្រេចសោតតាវិញណាលោកនិមន្តទៅបិណ្ឌបាតសុខចិត្តអត់ខ្លួនឯងបងអាហ្នឹងព្រះអង្គហាមទៀតមិនឲ្យភិក្ខុនិមន្តទៅទេពេលដែលអ្នកដែលអត់ខ្សត់គាត់បានសម្រេចសោតតាឯហ្នឹងគឺធ្វើបន់លះបងទៀនខ្ទេចហ្មងអត់សល់ទេបងអញ្ចឹងណារហូតដល់អ្នកខ្លះហ្នឹងអីញោមវះសាច់ក្ពើខ្លួនឯងយកធ្វើទៀនទៀតណាអ្នកណាញោមដឹងឯងអបាសិកាសុបយាសាយើងធ្វើបានណាអត់ទេអត់ងាយលះបង់បានទេតែនាងថាអត់មានសាច់មានអីប្រគេនថ្ងៃសិលណាតែយើងធ្វើមិនទៅណោះអូមានតែវះសាច់ក្ពើខ្លួនឯងធ្វើទៀនហើយលោកឆាន់ទៅទៅព្រះអង្គបញ្ញត្តិថាមិនអោយឆាន់សាច់ទៀតពួកឯងឆាន់សាច់មនុស្សមិនមកលោកអត់ដឹងណាដល់ដឹងរឿងហ្នឹងទៅមកឆាន់នេះឆាន់សាច់មនុស្សត្រូវអត់ទៀតហ្នឹងហើយតែសទ្ធាអាត្មាចង់និយាយថាសទ្ធានៃទាយុទាយិកាហ្នឹងធ្វើទៀនហ្នឹងគឺថាមិនលះបង់នៃការឲ្យទៀនរហូតដល់លះបង់ខ្ពស់បែបនោះមិនងាយទេណាអាហ្នឹងយើងគួរតែសិក្សាដឹងអំពីជំរឿចិត្តនៃសទ្ធាពុទ្ធបរិស័ទយើងដែរគាត់ជ្រះថ្លាក្នុងការឲ្យទៀនហ្នឹងផង